ជំពូកទី58តាមផ្លូវទៅកាន់សមុទ្របន្ទាប់អំពីព្រះអង្គស្នាក់នៅក្នុងភូមិសេកាបុត្រនេះតាមសមគួរដល់ពុទ្ធអធិស្ឋានហើយព្រះសាស្តាទ្រង់ពុទ្ធដំណើរទៅកាន់ភូមិមួយទៀតឈ្មោះអាឡាវីជាមួយព្រះភិក្ខុ8អង្គអ្នកស្រុកនៅទីនោះបានប្រគេនចង្ហាន់ដល់ព្រះភិក្ខុសង្ឃទាំងឡាយនៅក្នុងអគារសាធារណៈមួយនៅពេលក្រោយផាត់មុននឹងព្រះសម្ពុទ្ធចាប់សំដែងព្រះធម្មទេសនាស្រាប់តែមានកសិករចំណាស់ម្នាក់ដែលចូលមកក្នុងអគារនោះដោយដកដង្ហើមយ៉ាងហត់រហេះគាត់មកយឺតជាងគេក៏ព្រោះតែរវល់តាមរកគូរបស់គាត់ដែលបាត់ដោយព្រះអង្គជ្រាបច្បាស់ថាកសិករនោះមិនទាន់ទទួលទានអាហារតាំងអំពីពេលព្រឹកមកទើបព្រះពុទ្ធបង្គាប់ឲ្យគេយកបាយនិងសម្លមកជូនគាត់ពិសារឲ្យឆ្អែតសិនមុននឹងព្រះអង្គចាប់ដើមសំដែងព្រះធម៌ទេសនាមនុស្សជាច្រើនមានអារម្មណ៍អន្ទះអន្ទែងគេឆ្ងល់ថាតើហេតុអ្វីបានជាកសិករម្នាក់នេះធ្វើឲ្យរំខានដល់ការសំដែងព្រះធម៌ទេសនារបស់ព្រះសម្ពុទ្ធដូច្នេះពេលកសិករចំណាស់នោះទទួលទានរួចទើបព្រះសមណគោតមបរមសាស្តាទ្រង់ចាប់សំដែងព្រះធម៌ទេសនាដូចតទៅមនាលអ្នកទាំងឡាយជួនជាសពបរោះទាំងឡាយប្រសិនបើតថាគតចាប់សំដែងធម្មទេសនានៅពេលដែលបងប្រុសយើងកំពុងឃ្លានខ្លាំងគាត់ច្បាស់ជាមិនអាចប្រមូលអារម្មណ៍ស្ដាប់ព្រះធម៌បានឡើយគួរតែយើងស្រណោះដល់គាត់ផងចុះគ្មានទុកឯណាធំស្មើនឹងទុកឃ្លានឡើយសេចក្តីស្រេកឃ្លានអាចធ្វើឲ្យអន្តរាយដល់រូបកាយនិងបំផ្លាញដល់សន្តិភាពសុខុមាលភាពនិងសុភមង្គលរបស់យើងយើងមិនត្រូវភ្លេចដល់អ្នកដែលស្រេកឃ្លាននោះទេសូម្បីតែយើងមិនបានទទួលទានអាហារមួយពេលក៏យើងមិនស្រួលខ្លួនដែរដូច្នេះយើងគួរតែគិតគូរដល់អ្នកដែលឈឺចាប់ដោយសារការអត់ឃ្លានអត់បាយក្រហាយទឹកជាច្រើនដែលអត់ជាច្រើនថ្ងៃច្រើនអាទិត្យកន្លងមកហើយនោះផងយើងត្រូវតែនាំគ្នាស្វែងរកមធ្យោបាយយ៉ាងណាដើម្បីជួយធានាកុំឲ្យមានអ្នកណាម្នាក់នៅក្នុងពិភពលោកយើងនេះស្លាប់ដោយសារការស្រេកឃ្លានអាហារនោះឲ្យសោះបន្ទាប់អំពីបានគង់នៅអាឡាវីនេះតាមសមគួរដល់ពុទ្ធអធិស្ឋានហើយព្រះពុទ្ធនិងភិក្ខុទាំង8អង្គយាងនឹងនិមន្តតាមដងទន្លេគង្គាទៅខាងទិសពាយ័ព្យឆ្ពោះទៅកាន់កោសម្ពីតាមដងផ្លូវទៅកាន់សមុទ្រព្រះពុទ្ធទ្រង់តតឃើញសំណាត់ឈើមួយដុំកំពុងអណ្ដែតត្រសាយក្នុងទឹកទន្លេព្រះអង្គទ្រង់បង្អង់ព្រះដំណើរហើយចង្អុលប្រាប់ទៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយបើសំណាត់ឈើនេះមិនអណ្ដែតទៅនៅឯមាត់ច្រាំងទេបើវាមិនលិចទៅក្នុងទឹកទេបើវាមិនគឿងទៅលើភ្នូខ្សាច់ទេបើគេមិនស្រង់វាចេញអំពីទឹកទេបើវាមិនជាប់ទៅក្នុងគំនួចទឹកទេនិងបើវាមិនរលួយពីក្នុងដល់ក្រៅទេសំណាត់ឈើនេះនឹងរសាត់អណ្ដែតត្រសែតតាមខ្សែទឹកធ្លាក់ចុះរហូតទៅដល់សមុទ្រជាពុំខានវាដូចគ្នាទៅនឹងបុគ្គលដែលដើរតាមព្រះមច្ឆរិយៈធម៌ដូច្នោះដែរបើបុគ្គលនោះមិនទៅនៅលើច្រាំងទេបើបុគ្គលនោះមិនលិចលង់ក្នុងទឹកទេបើបុគ្គលនោះមិនសំចតនៅលើពំនូកខ្សាច់ទេបើគេមិនស្រង់បុគ្គលនោះចេញអំពីទឹកទេបើបុគ្គលនោះមិនជាប់ក្នុងគំនួចទឹកទេនិងបើបុគ្គលនោះមិនរលួយតាំងអំពីក្នុងដល់ក្រៅទេបុគ្គលនោះប្រកាសជានឹងរសាត់ទៅដល់មហាសមុទ្រនៃពន្លឺត្រាស់ដឹងនឹងបានសម្រេចនៅវិមុតតិសុខពុំខានឡើយភិក្ខុទាំងឡាយក៏បង្គំទូលសួរព្រះបរមសាស្តាថាបពុតព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាជួយបញ្យលរឿងនេះឲ្យបានច្រើនទៀតមកតើពាក្យដែលព្រះអង្គទ្រង់មានប្របន្ទូលថាសំណាត់ឈើទៅនៅលើមាត់ច្រាំងលិចចុះក្នុងទឹកឬសំចតនៅលើពំនូលខ្សាច់នោះមានអត្ថន័យយ៉ាងណាទៀតដែរព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលភិក្ខុទាំងឡាយសំណាត់ឈើដែលអណ្ដែតទៅនៅឯមាត់ច្រាំងនោះគឺបុគ្គលដែលជាប់ជំពាក់នឹងអាយតនៈខាងក្នុង6និងអាយតនៈខាងក្រៅ6ប្រសិនបើអ្នកប្រតិបត្តិដោយវិរិយភាពអ្នកប្រកាសជាមិនជាប់ជំពាក់នឹងអារម្មណ៍ដែលជាលទ្ធផលមកអំពីការប៉ះទង្គិចរវាងអាយតនៈខាងក្នុងនិងខាងក្រៅឡើយសំណាត់ឈើដែលលិចចុះទៅក្នុងទឹកគឺបុគ្គលដែលហុំព័ទ្ធដោយតណ្ហានិងលោភៈតណ្ហានិងលោភៈនេះដែលលួចប្លន់កម្លាំងរបស់អ្នកដែលទុកសម្រាប់ប្រើក្នុងការហាត់រៀនសំណាត់ឈើដែលសំចតនៅលើពំនូកខ្សាច់គឺជាបុគ្គលដែលនៅតែខ្វាយខ្វល់អំពីការបំរើសេចក្តីប្រាថ្នាផ្ទាល់ខ្លួន
អ្នករវល់តែស្វែងរកអត្ថប្រយោជន៍និងកិត្យានុភាពផ្ទាល់ខ្លួនមិនចេះចប់ដោយបំភ្លេចចោលនូវគោលបំណងនៃការស្វែងរកពន្លឺត្រាស់ដឹងសំណាត់ឈើដែលគេស្រង់ចេញអំពីទឹកជាបុគ្គលដែលបណ្ដែតបណ្ដោយខ្លួនឬសេពគប់ជាមួយជនពាលអ្នករវល់តែលង់ខ្លួនជាមួយមនុស្សមានចរិតមារយាទថោកទាបឬអត់បានការជំនួសការហាត់រៀនសំណាត់ឈើដែលជាប់នៅក្នុងគំនូចទឹកគឺជាបុគ្គលដែលចងភ្ជាប់ទៅដោយចេតនា5យ៉ាងគឺទី1ចូលចិត្តម្ហូបអាហារឆ្ងាញ់ទី2ចូលចិត្តសបាយក្នុងកាមគុណទី3ចូលចិត្តចង់បានលុយកាក់មាសប្រាក់ទី4ចូលចិត្តចង់បានកិត្តិយសបុណ្យស័ក្តិទី5ចូលចិត្តដេកស្រមុកសំណាត់ឈើរលួយតាំងអំពីក្នុងដល់ក្រៅគឺបុគ្គលដែលរស់នៅក្នុងជីវិតខុសគុណធម៌អ្នកបុះដែលគ្រាន់តែបោកប្រាស់គណៈដោយយកព្រះធម៌ធ្វើជាឈ្នន់សម្រាប់ស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនមនាលភិក្ខុទាំងឡាយបើអ្នកហាត់រៀនដោយវិរិយៈភាពនិងជៀសវាងនៅអន្តៈទាំង6នេះបានអ្នកប្រកបជាបានទទួលនៅពន្លឺនៃការត្រាស់ដឹងប្រៀបដូចជាសំណាត់ឈើមួយដុំដែលរស័តអណ្ដែតតាមខ្សែទឹកធ្លាក់រហូតទៅដល់មហាសាគរដូច្នោះដែរគណៈដែលព្រះសម្ពុទ្ធទ្រង់កំពុងត្រាស់ពន្យល់ដល់ភិក្ខុទាំងឡាយនោះមានក្មេងឃ្វាលគោម្នាក់អាយុ16ឆ្នាំឈ្មោះនុនក៏បានឈរស្ដាប់ដែរកុមារនោះជាកុមារកំព្រាក្រតោកយ៉ាឥតមានឪពុកម្ដាយជាអ្នករកស៊ីឈ្នួលឃ្វាលគោឲ្យគេដោយពេញចិត្តនឹងការទូន្មានរបស់ព្រះសម្ពុទ្ធកុមារនោះក៏សម្រេចចិត្តប្រគល់កាយថ្វាយខ្លួនធ្វើជាសាវករបស់ព្រះអង្គកុមារនុនបានសន្យាជាមួយនឹងព្រះសម្ពុទ្ធថាបើពិតប្រងដូចចម្រើនខ្ញុំព្រះករុណាក៏មានបំណងចង់បួសជាភិក្ខុដោយជារៀមច្បងទាំងអស់នេះដែរខ្ញុំព្រះអង្គចង់ដើរតាមមាគ៌ាដឹកនាំរបស់ព្រះអង្គខ្ញុំព្រះអង្គសូមសន្យាថានឹងខំសិក្សាធម៌វិន័យឲ្យអស់អំពីសមត្ថភាពខ្ញុំព្រះករុណាជៀសវាងមិនឲ្យធ្លាក់ខ្លួនដូចជាសំណាត់ឈើដែលអណ្ដែតទៅទើលើមាត់ច្រាំងនៃទន្លេលិចចុះទៅក្នុងទឹកសំចោតនៅលើពំនោកខ្សាច់ត្រូវគេស្រង់ចេញអំពីទឹកធ្លាក់ចុះទៅក្នុងអន្លង់ទឹកគួចនិងរលួយតាំងអំពីក្នុងដល់ក្រៅដោយដែលព្រះអង្គទើបមានព្រះបន្ទូលអំបញ្ញមិញនេះឡើយព្រះសាស្តាទ្រង់ត្រាស់សួរថាមនាលនុនតើអ្នកអាចរស់នៅដោយទទួលទានអាហារតែមួយពេលក្នុងមួយថ្ងៃបានដែរឬទេនុនកុមារបង្គំទូលថាបបិទ្ធប្រងដ៏ចម្រើនខ្ញុំប្រកាសណាធ្លាប់ទទួលទានអាហារតែមួយពេលបែបនេះតាំងពីយូរណាស់មកហើយព្រះពុទ្ធទ្រង់ពន្យល់ថាមនាលនុនតាមធម្មតាតើតែអ្នកអាយុបាន20ឆ្នាំទើបអាចចូលបួសក្នុងគណៈបានព្រោះនៅក្មេងពេកពិបាករស់នៅក្នុងជីវិតជាអ្នកបួសណាស់ក៏ប៉ុន្តែអ្នកច្បាស់ជាមនុស្សពិសេសតថាគតនឹងស្នើដល់គណៈឲ្យលើកលែងដល់អ្នកម្ដងចុះអ្នកត្រូវបួសជាសាមណេរ4ឆ្នាំសិនទើបបំពេញភិក្ខុជាក្រោយមនាលនុនអ្នកចូលដេញគោរបស់អ្នកទៅផ្ទះសិនចុះនឹងសូមអនុញ្ញាតអំពីម្ចាស់ឯងក្នុងបំណងនេះផងយើងទាំងអស់គ្នានៅរងចាំឯងនៅក្នុងទីនេះនុនកុមារបង្គំទូលថាបបិទ្ធប្រងដោយចម្រើនខ្ញុំព្រះអង្គគិតថាដូចជាមិនចាំបាច់ទេព្រោះគោទាំងអស់នេះមានមេរយាទល្អណាស់វាអាចវិលទៅផ្ទះវិញដោយខ្លួនឯងដោយមិនបាច់នរណាម្នាក់ដេញវាទៅទេព្រះពុទ្ធត្រាស់បញ្ជាក់ថាទេមិនបានទេនុនអ្នកត្រូវតែដេញវាឲ្យដល់ផ្ទះនិងជម្រាបម្ចាស់ឯងឲ្យបានត្រឹមត្រូវសិនមុននឹងមកចូលរួមជាមួយនឹងយើងនុនបង្គំទូលសួរបញ្ជាក់ថាចុះប្រសិនបើដល់ពេលខ្ញុំប្រកាសណាត្រឡប់មកវិញហើយមិនឃើញព្រះអង្គនៅទីនោះតើធ្វើយ៉ាងដូចម្តេចព្រះពុទ្ធទ្រង់ឆ្លើយតបទាំងព្រះភ័ក្រញញឹមថាមនាលនុនចូលអ្នកកុំបារម្ភអីអ្នកទទួលពាក្យរបស់តថាគតហើយតើតថាគតនឹងរងចាំអ្នកនៅទីនេះពេលនុនកុមារដេញគោទៅផ្ទះព្រះពុទ្ធទ្រង់ត្រាស់នឹងសោថីថេថាមនាលសោថីតថាគតនឹងទុកដាក់នុនកុមារនេះឲ្យអ្នកជួយមើលហើយណាតថាគតជឿថាអ្នកពិតជាយល់អំពីរបៀបអប់រំនឹងជួយឧបត្ថម្ភដល់នុនសោថីថេលើកព្រះហស្តទាំងគូផ្គងអញ្ជលីសំពះទទួលព្រះពុទ្ធបណ្ដាំដោយព្រះភ័ក្រញញឹមពេលនេះសោថេថេមានប្រជួន39ឆ្នាំហើយប្រងបានយល់ច្បាស់នៅព្រះបំណងរបស់ព្រះមានព្រះភ័ក្រក្នុងការទុកដាក់នុនឲ្យព្រះអង្គជួយមើលសោថេថេគិតថាមកពីព្រះអង្គ
ក៏ជាអតីតក្មេងឃ្វាលគូដូចជានុនកុមារនេះដែរនៅពេលនុនវិលត្រឡប់មកវិញឃើញព្រះពុទ្ធនិងព្រះភិក្ខុទាំងឡាយនៅរងចាំខ្លួនក៏មានសេចក្តីត្រេកអរយ៉ាងខ្លាំងហើយបានក្រាបបង្គំទូលព្រះសាស្តាថាខ្លួនបានទទួលការអនុញ្ញាតអំពីម្ចាស់រួចហើយលុះល្ងាចឡើងសោថេថេក៏កោសក់ឲ្យនួនព្រមទាំងបង្រៀនឲ្យចេះក្រងស្បង់ចីវរកាន់បាត្រដេកដើរឈរអង្គុយក្នុងឋានៈជាសាមណេរពេលទទួលបព្វជិយនុនបង្ហាញឲ្យឃើញនៅឫកពីជាមនុស្សចាស់ទុំនិងមានប្រាជ្ញាឆ្លៀសវៃទៀតផងបន្ទាប់អំពីបួសនុនរួចហើយសោថេថេនឹកឃើញម្ដងទៀតនៅយុវជនជាកូនកហបតីព្រាហ្មណ៍17រូបបានសូមបួសជាសាវករបស់ព្រះពុទ្ធនៅក្នុងវត្តវេលវ័នកាលពីច្រើនឆ្នាំកន្លងមកហើយកុមារដែលធំជាងគេឈ្មោះឧបលីមានអាយុ17ឆ្នាំនិងកុមារដែលតូចជាងគេបង្អស់អាយុ12ឆ្នាំពេលឧបលីសូមមេត្តាបិតាទៅបួសមេត្តាបិតាក៏បានយល់ព្រមនិងមានមិត្តសម្លាញ់16រូបទៀតបានសូមមេត្តាបិតាទៅបួសផងដែរនៅក្នុងពេលកុមារទាំងអស់ចូលទៅបួសគេបានគិតថាគេអាចដើរតាមជីវិតជាភិក្ខុបានរួមទាំងអាចឆាន់ចង្ហាន់មុនពេលថ្ងៃត្រង់តែមួយដងក្នុងមួយថ្ងៃទៀតផងប៉ុន្តែក្នុងយប់ទី1នៃថ្ងៃបួសនោះសាមណេរក្មេងៗភ័យច្រើនស្រែករហោយំក៏ព្រោះតែឃ្លានបាយលុះព្រឹកឡើងព្រះពុទ្ធត្រាស់សួរនឹងភិក្ខុមួយចំនួនថាហេតុអ្វីបានជាមានក្មេងស្រែកយំនៅក្នុងកុដិខ្លាំងម្ល៉េះកាលពីយប់មិញភិក្ខុទាំងនោះក៏ក្រាបបង្គំទូលថាបបិទ្ធប្រងដ៏ចម្រើនមានកុមារ17រូបទើបនឹងចូលមកបួសកាលពីម្សិលមិញនេះព្រះពុទ្ធបានដាក់បញ្ញត្តិថាមនាលភិក្ខុទាំងឡាយចាប់តាំងអំពីថ្ងៃនេះតទៅយើងឈប់ទទួលកុមារណាដែលមានអាយុមិនទាន់គ្រប់20ឆ្នាំឲ្យចូលមកបួសក្នុងគណៈយើងកុមារទាំងនោះពិតជាមិនអាចរស់នៅក្នុងជីវិតជាអ្នកបួសដែលឥតមានទីលំនៅខ្ជាប់ខ្ជួននោះបានឡើយសាមណេរក្មេងៗទាំងនោះត្រូវបានទទួលការអនុញ្ញាតឲ្យគង់នៅប៉ុន្តែព្រះសាស្តាសូមឲ្យសាមណេរដែលមានអាយុចាប់ពី15ឆ្នាំចុះក្រោមទទួលចង្ហាន់បន្ថែមនៅពេលល្ងាចទៀតសោថេថេនៅចាំបានថាកុមារដែលក្មេងជាងគេនោះឥឡូវនេះមានប្រជជនគម្រប់20ឆ្នាំនិងបានបំពេញភិក្ខុរួចហើយភិក្ខុដែលមានកាយស្ងប់វាចាស្ងប់ចិត្តស្ងប់ជាអ្នកតម្កល់ខ្លួនទុកបានល្អហើយមានអមិសៈក្នុងលោកខ្ជាក់ចោលអស់ហើយប្រពុតទ្រង់ហៅអ្នកនោះថាជាអ្នកស្ងប់រងាប់ហើយព្រះធម្មបទគាថាភិក្ខុវគ្គទី25ចប់ជំពូកទី58